បាទឥឡូវជាបន្តយើងនឹងបង្ហាញជូនអំពីតម្លៃពិសេសពិសេសរបស់ត្រកូល iPhone វិញម្ដងគឺមានច្រើនមែនតែនបាទសុទ្ធសឹងតែជា mode និងពណ៌ដែលពេញនិយមនេះលេខ7លេខ8 64G បាទគឺ8 plus មិនបាច់ខ្ញុំនិយាយក៏លោកអ្នកបានដឹងដែរគឺវាស្អាតមែនតែនហើយលេខ9លេខ10នេះគឺបាទលេខ9គឺ HS Max បាទហើយលេខ10នេះគឺ8 plus បាទហើយទំហំ memory គឺ 64G គឺខ្មៅរលើបរលោងស្អាតមែនតែនសម្រាប់ហាងម៉ាញេទិកមានការធានាត្រឹមត្រូវចូលដល់លេខ11លេខ12បាទ XR ពណ៌លឿងបាទ HS Max ពណ៌សបាទលេខ11គឺស្រស់ស្អាតមែនតែនហើយយើងមានតម្លៃពិសេសជូនសម្រាប់អតិថិជនក៏ដូចជាលោកអ្នកចង់បានគ្រាន់តែទម្លាក់លេខរៀងលោកអ្នកដែលពេញចិត្តបាទ comment មកនៅក្នុងវីដេអូហ្នឹងយើងនឹងបញ្ជាក់តម្លៃជូនហើយនឹងមានកាដូបន្ថែមពិសេសផងដែរបាទលេខ14នេះក៏ស្អាតដែរគឺថាខ្ចីញញមែនតែននិយាយឲ្យចំទៅមួយទឹកពីហាងម៉ាញេទិកគឺធានាថាស្អាតអ្វីដែលសំខាន់អ្វីដែលលោកអ្នកអាចទទួលយកបានគឺយើងផ្ដល់នៅទំនុកចិត្តជូនរួមទាំងការធានាយ៉ាងពេញចិត្តបាទគឺសម្បូរមែនតែនបាទចូលស្តុកនេះគឺ8 plus ក៏មានបាទ HS Max XR បាទច្រើនស្អាតមែនតែនបាទខ្មៅរលើបរលោងសម្បីតែខ្ញុំខ្លួនឯងនឹងសឹងថាមិនជឿថារបស់មួយទឹកអញ្ចឹងហើយសូមបងប្អូនបាទប្រុងប្រយ័ត្នដែរសម្រាប់ការទិញពីព្រោះ iPhone នេះហ្នឹងគេអាចថាគេយកមកតឹកឡើងថ្មីពេលខ្លះយើងមើលអត់ដឹងទេប៉ុន្តែសម្រាប់ហាងម៉ាញេទិកអត់ទេបាទគឺលក់មកតឹកគឺមកតឹកជូនបងប្អូនតែម្ដងគឺយើងប្រាប់ត្រង់គឺយើងអត់មានវិធីសាស្ត្របែបហ្នឹងទេនេះចូលដល់លេខ22 23ហើយបាទឡើងតែរៀបរាប់24 25នេះក៏ស្អាតដែរបាទគឺខ្ចីខ្ចីញញតែម្ដងបាទគឺ 64G មកជើងនេះគឺអាចនិយាយបានថា 8 plus បាទគឺវាយលុកច្រើនជាងគេបាទ HS Max បាទ 64G ផ្ដល់ជូនតម្លៃពិសេសលេខ27បាទ Rose Gold Wow សុភិននារីដែលចង់បានមកអញ្ជើញមកបាទអាចទំនាក់ទំនងមកបានយើងផ្ដល់តម្លៃពិសេសជូនមកមុនបានមុនមកក្រោយគឺបានក្រោយហើយបងប្អូនគឺមិនហ៊ានធានាថានៅទេណាបាទ3គុណ31បាទបងប្អូនឆ្លាញ់គ្រាន់តែតម្លាក់លេខមកយើងប្រាប់តម្លៃជូនហើយតម្លៃបងប្អូនមិនបាច់ឆ្ងល់ទេជាធម្មតារបស់មួយទឹកគឺតែងតែមានភាពល្អៀងគ្នាបន្តិចបន្តួចសួរថាតើវាខុសទៅលើអីទូរស័ព្ទមួយទឹកវាខុសគ្នាតែទៅលើរូបរាងខាងក្រៅទៅពេលខ្លះតែបើម៉ាស៊ីនគឺម៉ាញេទិកធានាជូនលោកអ្នកគឺអត់មានការប្រួយបារម្ភទេมันមានការរុះរើมันមានការជួសជុលអីទេបាទគ្រាន់ថាសម្បកខាងក្រៅវាពេលខ្លះឆ្កូតអីទីទួចយើងអត់ធ្វើការជួសជុលអត់ធ្វើការប៉ូលាទេបាទហ្នឹងក៏ជាការប្រុងប្រយ័ត្នមួយដែរពេលខ្លះបងប្អូនទិញរបស់មួយទឹកក៏ប៉ុន្តែអូយខ្ចីញាញ់តែម្ដងទាំងតួទាំងសម្បកទាំងអីខាងក្រៅអាហ្នឹងហើយអាចនិយាយបានថាគេបំភាន់ផ្នែកយើងបាទបើនិយាយពីមនុស្សយើងគេថាផាត់ម្សៅ make up កែសម្ផស្សឲ្យឡើងតែតាមពិតអាធាតុដើមរបស់វាគឺឆ្កូតគឺស្នាមអញ្ចឹងឲ្យម៉ាញេទិកអត់ទេបាទលក់របស់មួយទឹកសុកចិត្តឲ្យតម្លៃខុសគ្នារហូតដល់មានអតិជនគាត់ឆ្ងល់គាត់សួរដែរយើងក៏ជម្រាបជូនគាត់ពីហេតុផលនោះឲ្យបានដឹងបាទរបស់មួយទឹកវាតែងតែមានសភាពខុសគ្នាទីទួចតែរូបខាងក្រៅនឹងជារឿងធម្មតាអញ្ចឹងទេបាទបងប្អូនចង់បានគឺថាអាចទំនាក់ទំនងបាន8 plus គឺមានច្រើនគ្រឿងមែនតែនបាទរហូតមើលឥឡូវដល់លេខរៀង7ជាងហើយបាទ7ជាងហើយបាទ75 76អូស្អាតស្អាតមែនតែនធានាថាលោកអ្នកឃើញហើយពេញចិត្តនេះនៅក្នុងវីដេអូឃើញស្អាតប៉ុណ្ណឹងទំរំតែនៅខាងក្រៅទៀតគឺពេញចិត្តខប់ខប់តែម្ដងមកអូភាសាយុវវ័យយើងបាទ798បាទស្អាតមែនតែនអឹមធានាថាតម្លៃពិសេសបាទចង់បានបងប្អូនអាចទម្លាក់លេខ comment សួរបានហើយសូមបញ្ជាក់ផងដែរសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តចង់ធ្វើការវេលុយចង់ធ្វើការកម្មង់ទិញយើងមានសេវាដឹកជញ្ជូនទូទាំង25ខេត្តក្រុងក្នុងប្រទេសកម្ពុជាលេខវេលុយគឺមានតែមួយខ្សែទេ076ការ៉េ9888សូមទេបញ្ជាក់បាទមកកាន់លេខនេះឬក៏ឆាតបញ្ជាក់មកក្នុងពេកមុននឹងធ្វើការវេលុយជៀសវាងត្រូវជន់បោកប្រាស់បាទខ្លាញ់បន្លំប្រាក់របស់អស់លោកអ្នក